្រួញអបតិគ្រីបនេះអង្រុតដល់កាប់ទុបក្របចាំពេលយន្តហោះចាំបាំង F-16 ចំនួនរបស់អង្ការយូទីណាតូទៅឲ្យអ៊ុយក្រែនត្រូវបានរាយការណ៍មកថាអ៊ុយក្រែនផ្ដើមបើកការវាយប្រហារយោងតាមការចុះផ្សាយនៃសារព័ត៌មាន Q Independent នៃប្រទេសអ៊ុយក្រែនបានឲ្យដឹងថាប្រជាជននៅក្នុងជ្រុញអបតិគ្រីបបានប្រកាសពីភាពអាសន្នរបស់ពួកគេនៅពេលដែលពួកគេឮស្នូលយ៉ាងខ្លាំងនៃការផ្ទុះក្របនៅពេលពេញជ្រុញអបតិនេះគឺកាលពីរំលងអាទ្រាតចូលដល់ខែទី2សីហានេះដែលពួកគេបានបង្ហោះស្នូលផ្ទុះយ៉ាងកក្រើកគ្រីមៀតនេះគឺលើបណ្ដាញ Telegram របស់ប្រជាជនទាំងនោះប្រជាជនរស់នៅក្នុងទីក្រុង Sevastopol រស់នៅក្នុងទីក្រុង Simferopol និងទីក្រុង Zaporizhia បានឮស្នូលផ្ទុះយ៉ាងកក្រើកមែននៅក្នុងតំបន់របស់ពួកគេគឺនៅម៉ោង 1:30 នាទីរំលងអាទ្រាតចូលដល់ខែទី2សីហានេះបើយោងតាមប្រព័ន្ធផ្សព្វផ្សាយនៃជ្រុញអបតិគ្រីបយោងតាមបណ្ដាញ Telegram និងសារព័ត៌មាននៃជ្រុញអបតិគ្រីបអ្នកស្រុកបានអាចនឹងថាការវាយប្រហារមួយទៅលើកំពង់ផែសមុទ្រនៃជ្រុញអបតិគ្រីបនេះដែលទីនោះជាទីតាំងដើម្បីជួបជុលនាវាចម្បាំងនាវាដឹកជញ្ជូនសម្រាប់ក្រុមនាវាដឹកជញ្ជូននៃប្រទេសរុស្ស៊ីនៅសមុទ្រខ្មៅដែលផែជួបជុលនោះវាស្ថិតនៅក្នុងទីក្រុង Sevastopol Michael Ravel Sejau ទីអភិបាលទីក្រុង Sevastopol ដែលលើកបន្ទប់ដោយប្រទេសរុស្ស៊ីបានប្រកាសថាប្រព័ន្ធការពារដែនអាកាសនិងភាពអាសន្នដែនអាកាសត្រូវបានបន្ទងនៅទីក្រុង Sevastopol ក៏បានបន្ថែមទៀតថាជ្រុញអបតិគ្រីបមានរងការវាយប្រហារដោយគ្រាប់មីស៊ីលបាលីស្ទិកដែលការគម្រាមកំហែងនៃការវាយប្រហារគ្រាប់មីស៊ីលបាលីស្ទិកនេះគឺមានប្រមាណខែមកហើយរូបភាពនៃការធ្លាក់កំទេចកំទីគ្រាប់មីស៊ីលនិងដ្រូនក៏បានគេចាប់បានគឺធ្លាក់នៅក្នុងទីក្រុង Sevastopol ជាមួយគ្នានេះសេចក្តីរាយការណ៍ក៏បានបញ្ជាក់បន្ថែមថានៅ Sevastopol នេះមានមូលដ្ឋានជាប់ជាងទឹករបស់រុស្ស៊ីផងដែរក៏រងការវាយប្រហារថែមទៀតហើយវិបាកទីក្រុង Sevastopol ដែលនេះបានអះអាងថាមានការបាញ់ទម្លាក់គ្រាប់មីស៊ីលនិងដ្រូនរបស់អ៊ុយក្រែនជាច្រើនគ្រាប់ចំណែកឯទីនានាសារព័ត៌មានរុស្ស៊ីតាក់ក៏បានធ្វើសេចក្តីរាយការណ៍បន្ថែមទៀតថាប្រព័ន្ធការពារដែនអាកាសនៅពីនោះបានបាញ់ទម្លាក់យ៉ាងតិចមីស៊ីលនិងដ្រូនរបស់កងទ័ពអ៊ុយក្រែនហើយបានប្រកាសពីការដែលមានការវាយប្រហារលើទីតាំងនៅតំបន់ Sevastopol នោះយ៉ាងធ្ងន់ធ្ងរប៉ុន្តែបានបាញ់ទម្លាក់គ្រាប់មីស៊ីលនិងដ្រូនរបស់អ៊ុយក្រែនបាន4គ្រឿងយ៉ាងណាសារព័ត៌មាន Q Independent មិនបានធ្វើការផ្ទៀងផ្ទាត់អំពីការលន់ឮស្នូផ្ទុះអង្រុនទីក្រុង Sevastopol និងទូទាំងជ្រុញអបតិគ្រីបនេះជាមួយនឹងអាញាធរផ្សេងៗទៀតនៅតំបន់មួយចំនួននៃរងការវាយប្រហារនោះទីតែចាប់តាំងពីរុស្ស៊ីបើកប្រមាថការទុំត្រីធំវាយចូលទឹកដីអ៊ុយក្រែននោះគឺអ៊ុយក្រែនក៏តែងតែបើកការវាយប្រហារទៅលើជ្រុញអបតិគ្រីបនេះការពីរំលងអាទ្រាតចូលដល់ខែទី26កក្កដានេះសេនាធិការរបស់កងទ័ពអ៊ុយក្រែនក៏បានបញ្ជាក់ថាកងទ័ពរបស់ខ្លួនបានបើកការវាយប្រហារចូលទៅមូលដ្ឋានទ័ពរបស់រុស្ស៊ីនៅសាទីក្នុងតំបន់នៃជ្រុញអបតិគ្រីបផងដែរការវាយប្រហារលន់ឮយ៉ាងរំកំអង្រុនតំបន់អបតិគ្រីបនេះក៏កើតឡើងចាំពេលដែរយន្តហោះចម្បាំង F-16 ជំនួយរបស់
ក្រុមប្រទេសអង្គការយុទ្ធនាការចាប់ផ្ដើមបញ្ជូនមកអង្គុយក្រែងខៅសារព័ត៌មានជាច្រើននៃប្រទេសអ៊ុយក្រែនក៏ដូចជាសារព័ត៌មានរបស់ពួកប្រចាំប្រទេសបានចុះផ្សាយយ៉ាងប្រកបថយអំពីការទៅដល់យន្តហោះចម្បាំង F-16 យកដំបូងចំនួន6គ្រឿងដែលប្រទេសហូឡង់បានបញ្ជូនទៅឲ្យអ៊ុយក្រែនយន្តហោះចម្បាំង F-16 នេះបើតាមសេចក្តីរាយការណ៍បានដឹងថាក៏បានបង្កប្រតិការសាកល្បងរបស់ខ្លួនក្នុងការហោះហើរលើលំហអាកាសនៃប្រទេសអ៊ុយក្រែនផងដែរប៉ុន្តែมันបានបញ្ជាក់ថាតើការវាយប្រហារចេញពីយន្តហោះចម្បាំង F-16 ចាប់ផ្ដើមហើយឬក៏យ៉ាងណាដូចទីប៉ុន្តែអ្វីដែលសំខាន់នោះគឺមានការវាយប្រហារបាញ់ទៅគ្រាប់មីស៊ីបាលីស្ទិកចូលទៅជ្រុញអពតិគ្រីនេះហើយក៏គេសង្កេតឃើញថាអ៊ុយក្រែនតែងតែប្រកាសថាបើ F-16 ទៅដល់ជ្រុញអពតិគ្រីមៀក៏ត្រូវរំការវាយប្រហារផងដែរយោងតាមសារព័ត៌មាន UK Defense Journal នៃចក្រភពអង់គ្លេសទៅដល់ព្រមយន្តហោះ F-16 ទុះបានបើកប្រមាណការលើលំហអាកាសនៃប្រទេសអ៊ុយក្រែនព្រមតែម្ដងដែលជាសញ្ញាថា F-16 អាចប្រមាណការវាយប្រហារលើគោលដៅនៃប្រទេសរុស្ស៊ីបានហើយនៅពេលនេះអ្នកជំនាញរំពឹងថាចាំប្រទេសមើលឃើញអំពីភាពខ្លាំងរបស់អ៊ុយក្រែនបើអ៊ុយក្រែនវាយចូលជ្រុញអពតិគ្រីមៀដើម្បីឈានដល់ការរំដោះអតីតដែនដីរបស់ខ្លួនពីរុស្ស៊ីមកវិញនោះគេថាភាពខ្លាំងរបស់អ៊ុយក្រែនហាក់នឹងតរថ្លៃបិទបញ្ចប់សង្គ្រាមជាមួយរុស្ស៊ីក៏ថាបានហើយតែវាយយកបានអពតិគ្រីមៀនេះចាំមិនចង់នៅវាមានក្រំឡាំងអាចនឹងធ្លាក់នៅក្នុងការបែកបាក់អ្នកនយោបាយកំពុងក៏អាចស្ដេចបន្ទុះទៅលើលោកឡាឌីមៀពូទីនមេរំនាំរុស្ស៊ីដែលបញ្ជាតបឲ្យលោកលួយប្រទេសអ៊ុយក្រែនផងដែរនេះហើយបែរជាបាត់បង់ជ្រុយអពតិគ្រីមៀទៅអ៊ុយក្រែនវិញដូចសូមជម្រាបថាអពតិគ្រីមៀនេះមានផ្ទៃដីជាង 27,000 គីឡូម៉ែត្រឡាមានប្រជាជនរស់នៅប្រមាណជា2លាននាក់នោះតំបន់មួយនេះត្រូវបានរុស្ស៊ីក្រុមការដឹកនាំរបស់លោកពូទីនយកពីអ៊ុយក្រែនបាននៅហំឡងខែកុម្ភៈឆ្នាំ2014ក្រោយពីប្រធានាធិបតីរបស់អ៊ុយក្រែនសម័យនោះលោកវីតយ៉ានាកូវិចបានចុះហត្ថលេខាជ្រៀតទឹកដីជ្រុយអពតិគ្រីមៀនេះទៅឲ្យរុស្ស៊ីគឺក្រោយពីលោកវីតយ៉ានាកូវិចនេះយល់ព្រមឲ្យមានការបោះឆ្នោតប្រជាមតិដើម្បីផ្ដាច់ខ្លួនអពតិគ្រីមៀទៅរុស្ស៊ីបើទោះជាដឹងថាដែនដីគ្រីមៀនេះមានប្រជាជនរុស្ស៊ីរស់នៅតាំងពីសម័យសហភាពសូវៀតប្រមាណជា 80% នៃប្រជាជនសរុបដែលនៅលើតំបន់នៃអពតិគ្រីមៀនេះអពតិគ្រីមៀជាតំបន់ឧស្សាហកម្មសម្បត្តិដ៏សំខាន់បំផុតរបស់រុស្ស៊ីនិងក៏របស់អ៊ុយក្រែនផងដែរអ្វីដែលអាចនឹងធ្វើការផ្ទៀងផ្ទាត់នោះគឺរំពឹងថានៅប្រមាណខែកំបុកនេះ F-16 ដែលទៅដល់អ៊ុយក្រែននៅពេលនេះហើយនេះអាចនឹងសាឡាមងយ៉ាងពិតប្រាកដក្នុងការវាយចូលទីតាំងមួយចំនួននៃកងទ័ពរបស់រុស្ស៊ីនៅលើទឹកដីនៃជ្រុយអពតិគ្រីមៀនេះ F-16នឹងត្រូវកំណត់បញ្ជូនទៅឲ្យអ៊ុយក្រែនចំនួន20គ្រឿងសម្រាប់ឆ្នាំ2024នេះប្រទេសដាណម៉ាកនិងបន្ថែមF-16 ថែមទៀតទៅឲ្យអ៊ុយក្រែននៅប្រមាណខែកំបុកទៀតនេះតែសូមជម្រាបទៀតថាជ្រុញអពតិគ្រីមៀនេះកាប់រងការវាយប្រហារយ៉ាងស្ទុបទៅហើយដោយគ្រាប់មីស៊ីលដែលត្រូវរបស់អ៊ុយក្រែនផ្ដំបើការវាយប្រហារចូលទៅដំបាន
សមុទ្រខ្មៅនេះគឺគ្រឿងទីអង្គរទទួលបានព្រមរយៈចងាយឆ្ងាយនិងទទួលបានគ្រាប់មីស៊ីលជំនួយរបស់ពួកប្រចាំប្រទេសទទួលបានគ្រាប់មីស៊ីលពីសហរដ្ឋអាមេរិកអតបគ្រាប់មីស៊ីលស្ទមសាដូពីចក្រភពអង់គ្លេសដែលជាគ្រាប់មីស៊ីលរត់បានចងាយពី250គីឡូម៉ែត្រទៅ300គីឡូម៉ែត្រនោះគឺវាអាចបិញយ៉ាងនេះបំផុតចូលទៅអពតគ្រីមៀតនេះមីស៊ីលអតាប់របស់អាមេរិកនេះនៅស្ទមសាដូរបស់អង់គ្លេសអ៊ុក្រែនអាងថាបានបាញ់ចំគូដៅជាច្រើននៃគូដៅយុទ្ធអឺរ៉ុបបារូស៊ីនៅអពតគ្រីមៀតក៏ដល់បាញ់ចំប្រព័ន្ធផារ៉ាដាប្រព័ន្ធមីស៊ីល S-400S-300 S-500 របស់រុស្ស៊ីបាត់បង់អស់16គ្រឹះនិងក៏បានបាញ់ចំស្ថានីយ៍ផ្កាយរណបចារកម្មរបស់រុស្ស៊ីនៅអូបតិកគ្រីមៀផងដែរ